បាទជំរាបសួរដូចជាសួស្តីពុកម៉ែបងប្អូនអរគ្នាបាទបងប្អូនជួបខ្ញុំសាជាថ្មីម្ដងទៀតហើយបងប្អូនមួយថ្ងៃនឹងដែរយើងត្រូវនៅថ្ងៃទី17ខែ4ឆ្នាំ2025បាទបងប្អូនបាទបងប្អូនដែលមើលតម្រុយរបស់ខ្ញុំបងប្អូនកុំភ្លេចជួយឲ្យមេដៃក៏ដូចជាជួយចុច Subscribe ម្នាក់មួយម្នាក់មួយទៅបងប្អូននឹងទទួលបានវីដេអូថ្មីថ្មីរាល់ថ្ងៃអញ្ចឹងបងប្អូនបាទអញ្ចឹងបងប្អូនមកគឺយើងទៅមើលលទ្ធផលតែម្ដងទៅកាលពីម្សិលមិញបងប្អូនអឺបងប្អូនបាទនេះគឺជាលទ្ធផលថ្ងៃទី16ខែ4លទ្ធផលម្សិលមិញបងប្អូនបាទគឺបានចូលគ្រប់ទឹកតែម្ដងបងប្អូនមិនដឹងថានិយាយថាម៉េចបណ្ដោយបងប្អូនគឺចូលសាហាវបងប្អូនបាទគឺចូលសាហាវមែនទេបាទដូចបងប្អូនឃើញអញ្ចឹងបងប្អូនបាទបើនិយាយទៅយើងបានចូលទាំងថ្ងៃទាំងយប់តែម្ដងបងប្អូនហើយគឺគ្រប់ទឹកតែម្ដងមកម៉ោង4បានចូល O7 BD ហើយចូលចំ79បងប្អូនអរគ្នាបាទចំ79 79ចំប៉ុស្តិ៍ D បងប្អូនអរគ្នាបាទគឺហេងមែនទេបងប្អូនទាំងអស់គ្នាបងប្អូនបាទគឺហេងមែនទេបាទចំតែម្ដង79បាទអូ7ក៏ត្រូវ79ក៏ត្រូវបងប្អូនបាទចូលសាហាវមែនទេហើយពេលយប់បងប្អូនអរគ្នាពេលយប់យើងបានចូលលេខអូ7ទៀតបងប្អូនបាទខ្ទង់7ចេញឡើង3ប៉ុស្តិ៍មកពេលយប់បងប្អូនបាទយើងបានចូល73 76 77បងប្អូនបាទលេខយើងយើងឲ្យលេខរៀងដែរបងប្អូនបាទ78 79ចេញ76 77វិញបងប្អូនអរគ្នាគឺស្ដាយមែនទេបងប្អូនបាទប៊ីសត្រូវបងប្អូនបាទបើសិនជាចុះមួយលេខបងប្អូនបាទ78មក77 76មកដឹងតែគ្រប់ទឹកតែម្ដងបងប្អូនអរគ្នាគឺយប់ស៊ីម្លេងបងប្អូនអរគ្នាបាទយប់ស៊ីម្លេងម្លេងបាទតែថ្ងៃបានចូលចំអញ្ចឹងបងប្អូនបាទបើនិយាយទៅគឺចូលសាហាវមែនទេបងប្អូនអរគ្នាបាទមិនសិនមិញបាទគឺល្អតែម្ដងបងប្អូនបាទល្អតែម្ដងបាទអឺបងប្អូនបាទថ្ងៃហ្នឹងយើងយកហេងទៀតបងប្អូនថ្ងៃទី17ណាថ្ងៃទី17ដឹងតែបានហេងទៀតហើយបងប្អូនអរគ្នាបាទបងប្អូនបានមើលតម្រុយរបស់ខ្ញុំបាទបងប្អូនកុំភ្លេចជួយចុចសញ្ញាជាងម្នាក់មួយផងទៅបងប្អូនអរគ្នាបាទបងប្អូនដែលមើលថ្មីថ្មីបងប្អូនបាទគឺសូមបងប្អូនសូមពឹងដល់បងប្អូនតែប៉ុណ្្នឹងឯងបងប្អូនអរគ្នាបងប្អូនដែលគេមិនទេបានចុចជាវបងប្អូនចុចសញ្ញាជារួចដាក់សញ្ញាកណ្ដឹងម្នាក់មួយទៅបងប្អូននឹងទទួលបានតម្រុយថ្មីថ្មីលេងរាល់ថ្ងៃអញ្ចឹងបងប្អូនបាទថ្ងៃហ្នឹងគឺយើងសង្ឃឹមភាគរយខ្ពស់បងប្អូនបាទថ្ងៃទី17ថ្ងៃទី17យើងសង្ឃឹមភាគរយខ្ពស់ទៀតបងប្អូនបាទយើងនឹងហេងទៀតបងប្អូនបាទអឺបងប្អូនបាទគឺយើងជិតផុតចូលឆ្នាំហើយបងប្អូនគឺយើងនៅសល់ថ្ងៃទី17ថ្ងៃហ្នឹងមួយថ្ងៃទៀតនៅសល់ចំហាយបងប្អូនអរគ្នាបាទថ្ងៃទី17អឺថ្ងៃទី17យើងនឹងយកហេងហេងទាំងអស់គ្នាបងប្អូនបាទយកហេងហេងទាំងអស់គ្នាបាទអឺបងប្អូនបាទអញ្ចឹងខ្ញុំសូមលុបថ្ងៃចាស់អញ្ចឹងលុបថ្ងៃចាស់ដាក់ថ្ងៃថ្មីជាជូនពុកម៉ែបងប្អូនលេងតែម្ដងបងប្អូនបាទហើយបងប្អូនអរគ្នាបងប្អូនកុំភ្លេចជួយចុច Subscribe អ្នកមួយផងបងប្អូនបាទបងប្អូននឹងទទួលបានដូចជាតម្រុយឆ្នោតថ្មីថ្មីហើយនឹងការឡាយលទ្ធផលតម្រុយថ្មីថ្មីឲ្យបងប្អូនមើលអញ្ចឹងគឺ admin មាន live លទ្ធផលឆ្នោតយួនម៉ោង4កន្លះ6កន្លះ7កន្លះ10កន្លះ1កន្លះអញ្ចឹងបងប្អូនបងប្អូនអាចទស្សនាការ live ក៏បានដែរបងប្អូនអរគ្នាបាទហើយបងប្អូនដែលគិតមើលតម្រុយបងប្អូនអាចមើលតម្រុយបានអញ្ចឹងបងប្អូនបានស្រាប់ពីរលេខពីរលេខបុកយើងមានដូចជា30គួតបងប្អូនបាទ30គួត30គួតហើយនឹងអឺជាស្រ័យបងប្អូនអើយបើលេខខុសហើយយើងមាន48បងប្អូនបាទ48 49 86 87បងប្អូនបាទ86 87អឺអូយើងមានអូ40និងអូ8បងប្អូនអរគ្នាបាទអូ40ហើយនិងអូ8បងប្អូនបាទលេខ A B C D បងប្អូនលេខ A B C D អឺរីឯលេខធំបងប្អូនបាទយើងមាន8 49បងប្អូនបាទ8 49ហើយនឹង687បងប្អូនបាទ687ហើយនេះគឺជា3លេខបងប្អូនបាទយើងមាន8 49 687បងប្អូនឆ្លាញ់ឲ្យលេខបានណា3លេខបាទស្រាប់លេខខ្ទង់40ខ្ទង់8បាទគឺភាគរយល្អបងប្អូនអរគ្នាបាទគឺល្អទាំងម៉ោង4កន្លះហើយនឹងម៉ោង6កន្លះបងប្អូនបងប្អូនអាចយកទៅផ្សងសំណាង2ម៉ោងនឹងបានបងប្អូនអរគ្នាបាទថ្ងៃទី17ថ្ងៃហ្នឹងបងប្អូនបាទអញ្ចឹងគឺ admin មានតម្រុយជាជូនពុកម៉ែបងប្អូនតែប៉ុណ្ណឹងបាទហើយបងប្អូនកុំភ្លេចជួយឲ្យមេដៃក៏ដូចជាជួយចុចសញ្ញាជាវម្នាក់មួយម្នាក់មួយផងបាទអញ្ចឹងគឺអរគុណច្រើនពុកម៉ែបងប្អូនអរគ្នាបាទតែងតែតាមដានតម្រុយតាំងពីដើមរហូតដល់ចប់បាទជូនពរឲ្យបងប្អូនហេងហេងត្រូវឆ្នោតទាំងអស់គ្នាបងប្អូនមួយថ្ងៃហ្នឹងបងប្អូនបាទអញ្ចឹងគ្រប់លាពុកម៉ែបងប្អូនអរគ្នាបាទជួបខ្ញុំសាជាថ្មីនៅថ្ងៃទី18បងប្អូនបាទ។